บาดปริมิตปุกมาบางปอนเจติเมตรัยนกขนงวิดีโอกลางเฮยขยมบาดบานแจกรมแรกอัมพีระเบียบรอกชนามละอาหนึ่งรอกแค่ละอาดำใบเรียบอเปียปีเปียจูนโกนปลอสไรรวยเฮยให้นกขนงโอกาสไงนี้ขยมบาดบานวิลตลาบหมกจบจมวยหนึ่งปริมิตปุกมาบางปอนคนขโมยมาเลิกเตียดเฮยโดยได้ขยมบาดบานสัญญานกขนงวิดีโอกลางเฮยนุถ้าขยมบาดหนึ่งบรรดาแจกรมแรกอัมพีระเบียบรอกทั้งไงละอาเรียบอเปียปีเปียจูนโกนปลอสไรเจียบรรดาตัวเตียดโดยฉะนั้นทั้งไงนี้ขยมบาดส้มกรุบอัญเชิญประยมิตบุกมาบางปอนคนขโมยทั้งอาโจรวมตามด้านอัมพีการแจกรมแรกระเบียบรอกทั้งไงละอาเรียบอเปียปีเปียจูนโกนปลอสไรตัวตามกระบวนโบราณขแม่โดยตาเต่าบาดให้ดำใบเชื่อรอกทั้งไงละอาเรียบมังกรอเปียปีเปียจูนโกนปลอสไรบานยังตรกาฉลองกัดใบจุมเฮียนสำคัญโดยตาตัวนี้บาดจุมเฮียนตีมวยคือถ้ายังตรรอกทั้งไงละอาขนองสัปดาสำหรับโกนปลอหนึ่งโกนไรอ้อยซ้ำสลับจมวยกันเนียตัวตามกระบวนจะโยสกอได้ยังแมนสราบบาทนี่คือเจ้ากระบวนจะโยสกอได้ขยมบาทบานใจกลุ่มแรกตกกันปริมิตปุกมาบางปอนนกขนงวิดีโอกลางให้นกขนงวิดีโอมวยนี้ยมบาทกรานแต่เลือกยกหมอกประกุมตรัวตรายประสิทธิ์ปริมิตปุกมาบางปอนมันตานจะบาเตส้มโจลตัวมือในวิดีโอจ้านุดำใบอ้อยบานยอดบันแทมให้นกขนงวิดีโอมือนี้ขยมบาดก็เลือกยกมนุษย์ปลอหนึ่งมนุษย์ไรโดยเชียนกขนงวิดีโอกลางเฮยได้คือมนุษย์ปลอชนะท่าหนึ่งมนุษย์ไรชนะโรงโดยชนะเปิดได้ยังยกหมอกประกุมจมวยหนึ่งกระบวนจะโยสกอคือยังบานมนุษย์ปลอชนะท่าเมียนทั้งไงละทั้งไงอักระปรมปีจับเดิมราปีทั้งไงปุดได้เมียนเหล็กบวนนะคือทั้งไงปุดพระฮะซอกสาวอาทิตย์จันทร์อังคารให้จำแนกมนุษย์ไรชนะโรงคือยังจับเดิมราปีทั้งไงตันซาเดิมคือทั้งไงพระฮะได้เมียนเหล็กปรามข้างเดิมนะคือเหล็กปรามคือทั้งไงพระฮะซอกสาวอาทิตย์จันอังเกะปุดบาดโนเปลได้ยืงยกหมอกประกุมจมวยหนึ่งกระบวนเจโยสกอให้ยืงเคยท่าเล็กนาแดนโนจำบรรทัดอักษรกระหามปีเลือจอกกรอมนุคือเจียทั้งไงอักระโดยฉะนั้นยืงมือนกนงบรรทัดติใบดเมียนอักษรอันตรายให้ปีเลือจอกกรอมนุเมียนเหล็กประมวยหนึ่งเหล็กประมปีคือเจ็ดง่ายอักระรวยยังมือหมอกบรรทัดโนอักษรกระหามบรรทัดตีประมวยหนึ่งตีประมปีได้เมียนอักษรกามังหนึ่งมรณังให้ปีเลยจอกกรอมยังเมียนเหล็กปีเหล็กใบหนึ่งเหล็กใบเหล็กบวนคือเจ็ดง่ายอักระได้โดยฉะนั้นยังตรวจจอลโนทั้งไงได้ปะจามักษากระหามไปเลยจอกรอมโนโดยฉะนั้นให้ยังโนทั้งไงละแต่บวนทั้งไงสำหรับชนะท่อหนึ่งบวนทั้งไงสำหรับชนะโรงบาดโดยฉะนั้นให้ยังมารอกมือทั้งไงละระบาโกนปลอหนึ่งโกนใส่อ้อยสลับจมวยกันแนววิ่งบาดบานในท่ายังรอกมือท่าตาทั้งไงละระบาโกนปลอหนึ่งทั้งไงละระบาโกนใส่เมียนเหล็กนาคลาโดยกันเนียบาดจึงยังขันท่าสำหรับโกนปลอคือยังเมียนเหล็กบวนปรามปรมปีมวยให้สำหรับโกนใส่ข้างบรรทัดกรอมยังเมียนเหล็กปรามปรมวยปีจึงยังขันท่าหนักตั้งปีเมียนเหล็กปรามหนึ่งเหล็กมวยสลับจะมวยกันเนีย
ហើយលេខ5គឺជាថ្ងៃប្រហ័សនិងលេខ1គឺជាថ្ងៃអាទិត្យនៅក្នុងសប្តាហ៍បាទដូច្នេះសរុបសេចក្តីមកគឺថាអ្នកទាំងពីរនេះមានថ្ងៃល្អក្នុងសប្តាហ៍ស្របជាមួយគ្នា2ថ្ងៃគឺថ្ងៃប្រហ័សនិងថ្ងៃអាទិត្យបាទហើយបន្តិចទៀតយើងនឹងយកថ្ងៃល្អក្នុងសប្តាហ៍របស់អ្នកទាំងពីរយកទៅប្រទៀងបន្ទាត់ជាមួយនឹងខែដែលយើងបំណងរៀបការនោះឥឡូវនេះយើងមកយល់ដឹងអំពីតម្រារួមខ្នើយអាពាហ៍ពិពាហ៍សិនទើបយើងយកទៅប្រទៀងបន្ទាត់ជាមួយនឹងខែនោះបានដូច្នេះហើយដើម្បីនឹងយល់អំពីក្បួនតម្រារួមខ្នើយអាពាហ៍ពិពាហ៍នេះបងប្អូនប្រិយមិត្តទាំងអស់ត្រូវតែដឹងនៅចំណុចសំខាន់ដែលមាននៅក្នុងក្បួននេះទី1គឺថានៅបន្តខាងលើយើងមានរូបជាហោហែចាប់ពីថ្ងៃ1កើតរហូតដល់ថ្ងៃ15កើតដែលបុរាណលោកបានគូដូច្នេះហើយចំណុចបន្តខាងក្រោមយើងមានរូបហោហែអញ្ចឹងដែរចាប់ពីថ្ងៃ1រួចរហូតដល់ថ្ងៃ15រួចដូចគ្នាដែរដូច្នេះចំណុចទី1ដើម្បីនឹងរកថ្ងៃល្អនៅក្នុងខែដើម្បីរៀបអាពាហ៍ពិពាហ៍ឬក៏ថាថ្ងៃរួមខ្នើយអាពាហ៍ពិពាហ៍បានលោកឲ្យមើលសម្ដៅទៅចំចំណុចដែលមានរូបមនុស្សមួយគូទន្ទឹមគ្នាឈរទន្ទឹមគ្នានឹងក្បាលឡើងលើនិងរូបមនុស្សមួយគូឈរទន្ទឹមគ្នាដែរតែក្បាលចុះក្រោមដូចដែលមាននៅក្នុងក្បួននេះអញ្ចឹងបើយើងមើលនៅផ្នែកខាងខ្នាតដែលមានរូបមនុស្សមួយគូក្បាលឡើងលើនោះយើងមានថ្ងៃចំថ្ងៃ7កើតថ្ងៃ10កើតនិងថ្ងៃ13កើតរួមជាមួយនឹងរូបមនុស្សមួយគូដែរតែក្បាលចុះក្រោមយើងមានថ្ងៃ5កើត6កើតនិងថ្ងៃ12កើតអញ្ចឹងនៅក្នុងខ្នាតគឺបន្តខាងលើនេះតំណាងឲ្យខ្នាតនេះយើងមាន6ថ្ងៃ5 6 7 10 12និង13អញ្ចឹងផ្នែកខាងខ្នាតយើងមានថ្ងៃដែលត្រូវយកជាមង្គលបានគឺថាថ្ងៃ5 6 7 10 12 13អញ្ចឹងយើងមាន6ថ្ងៃហើយផ្នែកខាងរនួចគឺនៅបន្តខាងក្រោមយើងមានមនុស្សមួយគូរូបមនុស្សមួយគូដែរទន្ទឹមគ្នាដែរក្បាលចុះក្រោមមានថ្ងៃ2រោចនិងរូបមនុស្សមួយគូក្បាលឡើងលើយើងមានថ្ងៃ4រោច8រោច10រោច11រោចនិង14រោចអញ្ចឹងថ្ងៃល្អផ្នែកខាងរនួចយើងមាន6ថ្ងៃដែរគឺ2 4 8 10 11 14យើងសរុបមកគឺថាផ្នែកខាងខ្នាតយើងមាន6ថ្ងៃល្អផ្នែកខាងរនួចយើងមាន6ថ្ងៃល្អកាលណាបើយើងជ្រើសរើសយកថ្ងៃមង្គលអាពាហ៍ពិពាហ៍យើងសម្ដៅយកតែថ្ងៃដែលចំមានរូបមនុស្សមួយគូក្បាលឡើងលើនិងក្បាលចុះក្រោមតែប៉ុណ្ណោះអានេះគឺថាតាមការស្រាវជ្រាវនិងការយល់ដឹងរបស់ខ្ញុំបាទដែលបានស្រាវជ្រាវកន្លងមកមានប៉ុណ្ណឹងបាទដូច្នេះសរុបជារួមមកតាមក្បួនបុរាណបានកំណត់បណ្ដាថ្ងៃដែលត្រូវជ្រើសរើសយកមកធ្វើជាមង្គលអាពាហ៍ពិពាហ៍បានមានដូចខាងក្រោមនេះក្នុងខ្នាតមាន6ថ្ងៃគឺ7 10 13ក្បាលឡើងលើនិង5 6 12ក្បាលចុះក្រោមហើយក្នុងរនួចមាន6ថ្ងៃដែរគឺថ្ងៃ4 8 10 11 14ក្បាលឡើងលើនិង
ថ្ងៃ200ក្បាលចុះក្រោមបាទឥឡូវនេះពេលដែលយើងបានដឹងថ្ងៃល្អក្នុងខែដែលក្បួនបុរាណបានកំណត់រួចហើយព្រមទាំងថ្ងៃល្អក្នុងសប្តាហ៍របស់អ្នកទាំងពីររួចហើយយើងបន្តចូលទៅមើលប្រទៀងបន្តជ្រើសរើសជាមួយនឹងខែដែលយើងបំណងនឹងរៀបការវិញបាទឥឡូវនេះយើងឧទាហរណ៍ថាយើងយកខែពិសាខដើម្បីយកមកជ្រើសរើសថ្ងៃមង្គលអាពាហ៍ពិពាហ៍ជូនកូនប្រុសស្រីចាស់តោះយើងចូលទៅមើលប្រតិទិនខែពិសាខទាំងអស់គ្នាបាទនេះគឺជាប្រតិទិនខែ5ផ្នែកខាងបារាំងស្មើនឹងខែពិសាខចេះផ្នែកខាងខ្មែរឆ្នាំម្សាញ់សប្តាហ៍ស័កគ្រិស្តសករាជ2025ហើយខ្ញុំបាទថតយកតែចំណុចខាងខ្នើតខែពិសាខតែប៉ុណ្ណោះហើយបន្តិចទៀតយើងនឹងទៅថតយកផ្នែកខាងរនោចដើម្បីនឹងជ្រើសរើសវិញបាទហើយមិននឹងចាន់ចូលទៅធ្វើការប្រទៀងបន្តនឹងជ្រើសរើសខ្ញុំបាទសូមរំលឹកអំពីថ្ងៃល្អរបស់អ្នកទាំងពីរដែលយើងរកបានមុននោះគឺថាថ្ងៃអាទិត្យនិងថ្ងៃព្រហស្បតិ៍ហើយមិនមែនយើងយកទាំងពីរទេគឺយើងយកម្ដងមួយយកមកប្រទៀងបន្តពេលដែលបានថ្ងៃណាគឺយើងសម្រេចយកថ្ងៃនោះហើយចំណែកឯថ្ងៃល្អក្នុងខែក៏ដូចគ្នាដែរគឺយើងជ្រើសរើសយកថ្ងៃណាមួយក្នុងចំនួនថ្ងៃដែលក្បួនបានកំណត់ហើយឲ្យសមស្របជាមួយនឹងថ្ងៃល្អក្នុងសប្តាហ៍របស់អ្នកទាំងពីរគឺបានហើយបាទឥឡូវនេះខ្ញុំបាទយកថ្ងៃល្អក្នុងខែដែលក្បួនបានកំណត់ផ្នែកខាងខ្នើតយកមកដាក់ខាងលើនេះដើម្បីនឹងយើងងាយស្រួលក្នុងការប្រទៀងបន្តបាទអញ្ចឹងតាមក្បួនបានកំណត់ផ្នែកខាងខ្នើតគឺថាមានថ្ងៃ7កើត10កើត13កើតនិង5កើត6កើតនិង12កើតបាទប្រហែលជាបងប្អូនឆ្ងល់ថាម៉េចខ្ញុំដាក់7 10 13មិនហើយ5 6 12ក្រោយបាទដោយសារតែក្នុងក្បួនលោកលើកទឹកចិត្តឲ្យយកកលែងរូបមនុស្ស2ក្បាលឡើងលើមិនហើយបើមិនបានទេទើបយើងមកជ្រើសយកកលែងរូបមនុស្ស2ដែរតែក្បាលចុះក្រោមវិញហើយថ្ងៃ7 10 13នោះគឺមានរូបមនុស្សក្បាលឡើងលើហើយចំណែកឯថ្ងៃ5 6 12គឺចំកលែងរូបមនុស្សក្បាលចុះក្រោមបាទឥឡូវនេះយើងចាប់ផ្ដើមមកមើលថ្ងៃអាទិត្យមិនពីលើចុះក្រោមគឺយើងមានចំថ្ងៃ1កើតនិងថ្ងៃ8កើតអញ្ចឹងទេក្នុងក្បួនកំណត់គឺថាមិនមែនថ្ងៃ1និងថ្ងៃ8ទេឥឡូវថ្ងៃអាទិត្យមិនបានទេយើងត្រឡប់ទៅមើលថ្ងៃព្រហស្បតិ៍វិញថ្ងៃអាទិត្យយើងចប់សិនបាទឥឡូវយើងមកមើលថ្ងៃព្រហស្បតិ៍វិញថ្ងៃព្រហស្បតិ៍យើងមើលបន្តពីលើចុះក្រោមយើងស្របជាមួយនឹងថ្ងៃ5កើតនិងបន្តក្រោមទៀតយើងស្របជាមួយនឹងថ្ងៃ12កើតដូច្នេះក្នុងក្បួនមានកំណត់ថ្ងៃ5កើតនិងថ្ងៃ12កើតយើងយកថ្ងៃណាក៏បានអញ្ចឹងតែសរុបមកគឺថាគូប្រុសស្រីមួយគូនេះបើមានបំណងរៀបការនៅក្នុងខ្នើតខែពិសាខនេះគឺយើងបានថ្ងៃព្រហស្បតិ៍5កើតឬក៏ថ្ងៃព្រហស្បតិ៍12កើតដើម្បីរៀបអាពាហ៍ពិពាហ៍បានក៏ប៉ុន្តែក្នុងក្បួនថាមិនមែនជាថ្ងៃល្អណាស់ទេគឺជាថ្ងៃល្អមធ្យមអាចរៀបការបានតែប៉ុណ្ណោះហើយបើយើងព្រមទទួលយកក៏យកចុះហើយបើមិនព្រមទទួលយកទេគឺយើងរងចាំទៅមើលនៅថ្ងៃល្អផ្នែកខាងរនោចខែពិសាខវិញថាតើយើងជ្រើសរើសរកបានថ្ងៃល្អដែលក្បួនបានកំណត់ថាដែលមានរូបមនុស្សក្បាលឡើងលើឬទេបាទឥឡូវនេះយើងចូលទៅមើលផ្នែកខាងរនោចវិញបាទនេះគឺជាប្រតិទិនផ្នែកខាងរនោចខែពិសាខហើយមានចប់ជាមួយនឹងខែចេស5ថ្ងៃខាងក្រោមដែរបាទឥឡូវនេះខ្ញុំយកថ្ងៃល្អក្នុងខែដែលក្បួនបានកំណត់6ថ្ងៃនោះយកមកដាក់ខាងលើដើម្បីឲ្យងាយស្រួលដូចជានៅផ្នែកខាងខ្នើតបំបាញ់មាញ់អញ្ចឹងដែរបាទអញ្ចឹងតាមក្បួនបានកំណត់គឺយើងមានថ្ងៃ400
800 10 11 14 និង200បាទឥឡូវនេះយើងចាប់ផ្ដើមចូលមកមើលថ្ងៃអាទិត្យមិនគេថ្ងៃអាទិត្យនៅបន្តខាងលើគឺមានថ្ងៃ15កើតនិងបន្តទៀតមានថ្ងៃ700ដូច្នេះក្នុងក្បួនមិនបានកំណត់ទេហើយបន្តទៀតគឺមានថ្ងៃ1400ថ្ងៃ1400គឺក្នុងក្បួនបានកំណត់ដូច្នេះហើយគូស្រីប្រុសនេះបើយើងយកថ្ងៃអាទិត្យគឺយើងបានថ្ងៃ1400ខែពិសាខគឺជាថ្ងៃល្អណាស់បាទឥឡូវនេះយើងបន្តចូលទៅមើលថ្ងៃប្រហ័សវិញថ្ងៃប្រហ័សបន្តលើគេគឺមានថ្ងៃ400និងបន្តទៀតមានថ្ងៃ1100ថ្ងៃ2នេះគឺមានកំណត់នៅក្នុងក្បួនតម្រារួមគ្នាអាពាហ៍ពិពាហ៍ដូច្នេះបើចង់យកថ្ងៃប្រហ័សគឺយើងយកថ្ងៃ400ក៏បានថ្ងៃ1100ក៏បានហើយចំណែកបន្តខាងក្រោមគេគឺថ្ងៃ3កើតខែចេះទេយើងមិនបាច់មើលបាទដូច្នេះសរុបមកគឺថាបើយើងយកថ្ងៃអាទិត្យគឺយើងបានត្រូវនឹងថ្ងៃ1400ហើយបើយើងយកថ្ងៃប្រហ័សគឺយើងបានថ្ងៃ400ឬក៏ថ្ងៃប្រហ័សដែរតែថ្ងៃ1100ក៏បាន3ថ្ងៃនេះគឺជាថ្ងៃល្អទាំងអស់បាទដូច្នេះការចែករំលែកអំពីរបៀបជ្រើសរើសថ្ងៃល្អដើម្បីរៀបអាពាហ៍ពិពាហ៍ជូនកូនប្រុសស្រីរបស់ខ្ញុំបាទមានត្រឹមតែប៉ុណ្ណេះហើយខ្ញុំបាទក៏សូមខកខន្តីអភ័យទោសផងដែលអំពីសំណាក់លោកគ្រូដែលជាអ្នកចេះដឹងជ្រៅជ្រះក្បួនខ្នាតខ្មែរបុរាណយើងហើយបើប្រិយមិត្តពុកម៉ែបងប្អូនយើងទាំងអស់ស្រឡាញ់ពេញចិត្តសូមជួយចូលរួមគាំទ្រដោយចុច like ចុច share ម្នាក់មួយផងហើយដើម្បីទទួលបានវីដេអូថ្មីបន្តទៅទៀតខ្ញុំបាទសូមអញ្ជើញប្រិយមិត្តពុកម៉ែបងប្អូនជួយចុច subscribe ម្នាក់មួយផងសូមអរគុណសូមជម្រាបលា